អស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីព័ត៌មានជាបន្តគឺតាក់ទងទៅនឹងកម្លាំងកងរាជអាវុធហត្ថខេត្តបាត់ដំបងបានឃាត់ខ្លួនមនុស្ស5នាក់និងរថយន្ត2គ្រឿងរួមទាំងវត្ថុតាងសត្វព្រៃចម្រុះប្រមាណ7400គីឡូក្រាមសត្វដណ្ដើករស់ចំនួន3ការុងនិង2កេះទម្ងន់240គីឡូក្រាមសត្វពស់វែករស់ចំនួន1កេះទម្ងន់27គីឡូក្រាមពស់ចាន់ល្មម1កេះទម្ងន់14គីឡូក្រាមសត្វកន្ធាយរស់4កេះទម្ងន់ 95.5 គីឡូក្រាមនិងសត្វប្រវឹកសត្វត្រកួតក្លាសេតកក1កេះស្មើនឹង46គីឡូក្រាមជាមួយនឹងរថយន្តក្រុងចំនួន2គ្រឿងរបស់ក្រុមហ៊ុនវិរៈប៊ុនថាមដែលពាក់ស្លាកលេខកកុង 3A0492 និងភ្នំពេញ 3C3901 រួមជាមួយនឹងជនសង្ស័យចំនួន5នាក់ពាក់ព័ន្ធបទល្មើសជាក់ស្ដែងត្រូវបានកម្លាំងកងរាជអាវុធហត្ថខេត្តបាត់ដំបងធ្វើការបង្ក្រាបនិងឃាត់ខ្លួនលើកំណាត់ផ្លូវជាតិលេខ5ត្រង់ចំណុចក្បាលខ្មោចឃុំជ្រៃស្រុកថ្មគូក្នុងទិសដៅពីប៉ោយប៉ែតទៅកាន់រាជធានីភ្នំពេញវត្ថុតាងខាងលើត្រូវបានយកមករក្សាទុកនៅយុបរំលងអត្រាថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2017នៅទីបញ្ជាការកងរាជអាវុធហត្ថខេត្តបាត់ដំបងលោកវរៈស្នេហ៍ត្រីសូឌីប្រធានមន្ទីរយុតិធ៌កងរាជអាវុធហត្ថខេត្តបានដឹងថាដោយអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមនាយឧត្តមស្នេហ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងដែលមានការណែនាំបញ្ជាផ្ទាល់ពីឯកឧត្តមស្នេហ៍ត្រីមាសសវណ្ណមេបញ្ជាការកងរាជអាវុធហត្ថខេត្តបាត់ដំបងនៅយប់ថ្ងៃទី12ឈានចូលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2017កម្លាំងប្រតិបត្តិការកងរាជអាវុធហត្ថខេត្តបានធ្វើការឃាត់និងត្រួតពិនិត្យរថយន្តក្រុងចំនួន2គ្រឿងរបស់ក្រុមហ៊ុនខាងលើដោយពាក់ស្លាកលេខភ្នំពេញ 3C3901 និង1គ្រឿងទៀតពាក់ស្លាកលេខកោះកុង 3A0492 និងបានឃាត់ខ្លួនជនសង្ស័យ5នាក់ទី1មានឈ្មោះអឹមសុជាភេទប្រុសអាយុ35ឆ្នាំមុខរបរអ្នកបើកបរ2មានឈ្មោះពំសវណ្ណភេទប្រុសអាយុ25ឆ្នាំមុខរបរបើកបរ3ឈ្មោះសឿងរដ្ឋាភេទប្រុសអាយុ20ឆ្នាំមុខរបរព្រូឡានទី4មានឈ្មោះសៀងហ៊ុនសុជាភេទប្រុសអាយុ20ឆ្នាំមុខរបរព្រូឡាននិង5មានឈ្មោះផូហនអាយុ60ឆ្នាំជាម្ចាស់សត្វព្រៃវត្ថុតាងជាក់ស្ដែងខាងលើដែលមានសត្វព្រៃចម្រុះសរុបប្រមាណជាង400គីឡូក្រាមតាមចម្លើយសារភាពរបស់អ្នកបើកបររថយន្តក្រុងខាងលើនិងម្ចាស់សត្វបានឲ្យដឹងថានេះជាលើកទី21ហើយដែលរថយន្តរបស់គេបានដឹកសត្វព្រៃបែបនេះទៅកាន់រាជធានីភ្នំពេញដោយដឹកយកទៅឲ្យម៉ោយនៅចំណុចគីឡូម៉ែត្រលេខ7ខណ្ឌឫស្សីកែវដោយដឹកចេញពីភូមិកូនដំរីឃុំគោកនិមិត្តខេត្តបន្ទាយមានជ័យដែលមានម្ចាស់ឈ្មោះផូហនភេទប្រុសអាយុ60ឆ្នាំមានទីលំនៅខេត្តតាកែវនិងជាម្ចាស់សត្វព្រៃមន្ត្រីជំនាញខណ្ឌរដ្ឋបាលព្រៃឈើខេត្តបាត់ដំបងបានអះអាងវត្ថុតាងបាត់ល្មើសជាក់ស្ដែងទាំងនេះនឹងធ្វើការរឹបអូសផាកពិន័យជាក់ស្ដែងក្នុងករណីធ្ងន់ធ្ងរប៉ះពាល់ដល់សត្វកម្រនិងជាប់ពន្ធនាគារទទួលទោសពី1ឆ្នាំទៅដល់3ឆ្នាំដោយផាកពិន័យតាមច្បាប់អន្តរការលោកវរៈសនីសូឌីសង្កត់ធ្ងន់ថាជនសង្ស័យនឹងវត្ថុតាងរជនត្រូវបានប្រគល់ឲ្យសមត្ថកិច្ចជំនាញខណ្ឌរដ្ឋបាលព្រៃឈើសត្វព្រៃយកទៅរក្សាទុកដើម្បីចំណាត់ការតាមនីតិវិធីដោយជំរុញឲ្យមន្ត្រីជំនាញខណ្ឌរដ្ឋបាលរកទីតាំងបឹងធម្មជាតិដើម្បីប្រឡែងសត្វទាំងនេះឲ្យកាន់តែឆាប់កាន់តែល្អ